ខ្ញុំនឹងជួបដៃគូជីវិតខ្ញុំនៅអាយុស្អីគេ200ឆ្នាំ system នេះ error អីម៉ាក់មិនបាននៅលើក្បាលកូនណាដាក់អាយុ200ឆ្នាំចឹង បងអូនគិតថាគាត់ទៅដល់ពេលដែលយើងត្រូវប្រាប់កូនយើងហើយទេទេតាមប៉ាត់ទៅពួកយើងគឺជាគ្រួសារបើសិនជួបឈាម នេះម៉ាក់និយាយលេងសើចអីណា ម៉ាក់បានលេងសើចទេណា ប៉ា ស្ដាប់ម៉ាក់ទៅកូនពួកយើងជាបិសាចជក់ឈាមមែន អូយមិននឹកស្មានសោះថាខ្ញុំអាយុ200ឆ្នាំហីប៉ុន្តែមុខខ្ញុំនៅតែដដែលអត់មានចៃសោះប៉ាម៉ាក់ចឹងកូនទៅរៀនសិនណាណា អូទេទេម៉ាក់ជូនពរឲ្យកូនសំណាងល្អបានជួបដៃគូជីវិតកូនឆាប់ឆាប់ណា ចាអរគុណច្រើនណាស់ម៉ាក់ អេទីទីហែងមើលសិស្សថ្មីតំចូលមកធ្វើខ្លួនដូចចម្លែកចម្លែកវិញមិនដឹងហ៎ ម្នាក់ផងហ្នឹងដូចក្លិនចម្លែកចម្លែក អញនិយាយអីគេណា អូអត់មានអីអត់មានអីអេសួស្ដីបើសិនជាលោកមិនមែនជាមនុស្សចឹងណាចឹងលោកជាអីអប្រកបដែរ ចេះឆ្ងាយកុំមកចិត្តខ្ញុំឲ្យសោះនាងបិសាចជក់ឈាម និយាយស្អីណា យើងគឺជាមនុស្សចចកយើងអត់អាចនៅចិត្តបិសាចជក់ឈាមបានទេ តែបងបងណាដែលគាត់មានបញ្ហាស្នាមកទួននៅលើស្បែកគាត់ដឹងធ្វើម៉េចបានបាត់ទេបងប្អូនប្រើតែជាមួយនឹងសាប៊ូដោះខ្លួនណាសិកាធានាថាជួយកម្ចាត់រាល់ស្នាមលើស្បែករបស់អ្នកទាំងអស់គ្នាហ្មងហើយក៏ជួយបំបត្តិបញ្ហារមាស់មានស្នាមមុននៅលើខ្នងផងដែរថែមទាំងជួយលាងសម្អាតស្បែកយើងបានស្អាតទៀតផងគឺជួយផ្ដល់សំណើមដល់ស្បែកជួយធ្វើឲ្យស្បែកសភ្លឺរលោងស្អាតពេលដែលលាងសម្អាតខ្លួនហើយចេញពីបន្ទប់ទឹកមានអារម្មណ៍ថា fresh ស្រឡាញ់ស្បែកខ្លួនឯងហ្មងអ្នកទាំងអស់គ្នាមិនថាបរិបទតាំងនារីទេគឺគាត់អាចប្រើបានហើយខ្ញុំចូលចិត្តក្លិនសាប៊ូនេះមែនតើអ្នកទាំងអស់គ្នាពេលដែលយកមកដល់លើស្បែកមកគឺក៏អូបជាប់ស្បែកហ្មងសំខាន់ណាស់ពពុះចេញមកច្រើនហើយងាយស្រួលប្រើប្រាស់មិនរអិលអីទេបងប្អូនចង់ចំណេញណាប្រើជាមួយនឹងសាប៊ូណាសិកាចង់ច្បាច់មកគឺចេញពពុះមកច្រើនមិនចាំបាច់ឲ្យយើងចំណាយសាប៊ូច្រើនទេអ្នកទាំងអស់គ្នាចង់បានស្បែកស្អាតចង់បានសាប៊ូដែលមានគុណភាពល្អតម្លៃសមរម្យកុំភ្លេចណាជាមួយនឹងសាប៊ូណាសិកា អូយសុំឲ្យបានល្អទៅចោះថាម៉េចជីវិតខ្ញុំបានតែ5ហ៎អើយ ទីទីនិយាយចឹងកូនទទួលបានជីវិតមែន អឺបាន5ម៉ាក់ ថាម៉េច5ញាប់អីតិចមែនចឹងទៅតាណាមកណាកូនឯងទៅទៅផងប្រយ័ត្នណា ចាម៉ាក់កូនដឹងហី អេទីទីចេញពីរៀនណាចង់ថក់ទឹកលេងអត់ អឺអត់ទេព្រោះអញទៅជីវិតគ្នាមានតែតិចហ្នឹងអ្នកទៅហី អូមែនទេឈឹងថាវាមានជីវិតតិចទៅពួកយើងទៅតែអ្នកមានច្រើនច្រើនបានទេណោះ ទីទីចង់សប្តាហ៍ហ្នឹងពួកយើងមានកម្រងចង់ហក់ពីលើភ្នំលេងហើយទៅអត់ អូយទៅហើយវាទៅអីវាមិនហ៊ានទៅ មែនជីវិតវាមិនតិចផង ខ្ញុំទៅពីណាគេថាខ្ញុំអត់រៀន អូខ្លះតានេះចឹងក៏បានដែរជួបគ្នាចង់សប្តាហ៍ហ្នឹងចឹង អូស្បាយចិត្តដល់ហើយយូរយូរបានងាប់ម្ដងឯង ភ្នំនេះខ្ពស់មែន ហើយខ្លាចបែរហត់ទៅមុនណា មិនលេងហូនអញ្ចឹងឥឡូវបាយខ្លាចហត់ទៅមុនហ្នឹង អូ អើទីទីមិននៅលើក្បាលលើក្បាលឯងការជីវិតមួយហ៎ អបអរទៀតជាមួយនឹងថ្នាំនៅថ្មិញ MMO ក្នុងមួយថ្ងៃយ៉ាងហោចណាស់ក៏យើងត្រូវដោះថ្មិញឲ្យបាន2ទៅ3ដងដែរដើម្បីសុខភាពថ្មិញមករបស់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំក៏បានជ្រើសរើសជាមួយនឹងថ្នាំនៅថ្មិញ MMO ដែលជាផលិតផលមានគុណភាពល្អនិងនាំចូលមកពីប្រទេសកូរ៉េតែម្ដងនិងជួយផ្ដល់អត្ថប្រយោជន៍ជាច្រើនចំពោះអ្នកប្រើប្រាស់ជួយធ្វើឲ្យថ្មិញមកអ្នកទាំងអស់គ្នាសភ្លឺស្អាតនិងមានក្លិនមកល្អជួយធ្វើឲ្យយើងកាន់តែមានភាពជឿជាក់ពេលទៅនិយាយមួយគេនៅក្រៅមិនចាំបាច់ព្រួយបារម្ភចំពោះបញ្ហាក្លិនមកអ្នកទាំងអស់គ្នាទៀតទេអញ្ចឹងបើសិនជាបងប្អូនកំពុងតែស្វែងរកថ្នាំនៅថ្មិញដែលជួយធ្វើឲ្យសុខភាពថ្មិញមកបងប្អូនល្អបងប្អូនអាចជ្រើសរើសប្រើជាមួយនឹងថ្នាំនៅថ្មិញ MMO បានអ្នកទាំងអស់គ្នាកុំភ្លេចថែរក្សាជាមួយនឹងស្បែកមុខឲ្យសោះនិងផលិតផលអ្វីមួយគឺថាយើងត្រូវតែប្រុងប្រយ័ត្នមែនតើតែចំពោះផលិតផល MMO វិញណាគឺថាខ្ញុំពេញចិត្តមែនតើអ្នកទាំងអស់គ្នាខ្ញុំក៏បានប្រើជាមួយនឹងសម្លេងជូនមុខ MMO ផងដែរសម្លេងជូនមុខ MMO នេះគឺមានពីរប្រអប់ប្រអប់ពណ៌ប្រាក់នេះគឺប្រើនៅពេលព្រឹកសម្រាប់អ្នកដែលគាត់មានបញ្ហាមុខមុនចំណែកប្រអប់ពណ៌មាសនេះវិញគឺប្រើនៅពេលយប់សម្រាប់អ្នកដែលគាត់មានបញ្ហាមុខជាន់ប្រើបន្ទាប់ពីអ្នកទាំងអស់គ្នាងូតទឹកហើយអ្វីដែលសំខាន់បងប្អូនអាចយកមកធ្វើជាសម្លេងជូនមុខក៏បានឬក៏ម៉ាស់បិទមុខក៏បានដែរប្រើបានទាំងក្មេងទាំងចាស់ទាំងបុរសទាំងនារីចង់បងប្អូននៅចាំដល់ការទៀតចង់បានស្បែកមុខស្អាតដែរកុំភ្លេចប្រើប្រាស់ជាមួយនឹងសម្លេងជូនមុខ MMO ទាំងអស់គ្នា ប៉ាម៉ាក់នេះអ្នកទាំងពីរជាសទ្ធិមែន បងយើងគិតថាគូទៅដល់ពេលដែលត្រូវប្រាប់កូនហើយ ប្រាប់អីគេ ទីទីម៉ាក់លេងចង់លាក់កូនទៀតហើយតាមប៉ាទៅកូនគ្រាន់តែជាកូនចាំ ពេលតែមិនអញ្ចឹងមិនន័យថាកន្លងមកខ្ញុំគ្រាន់តែជាកូនចាំមិនមែនអត់ មែនហើយប៉ុន្តែប៉ាម៉ាក់ស្រឡាញ់កូននេះកូនបកាចឹង ពេលគេទាំងពីរព្រមប្រាប់ខ្ញុំតាំងពីដំបូងមក អត់ទេទីទីស្ដាប់ម៉ាក់សិន ឥឡូវពិសីយប់ដល់ហើយយើងសុំទៅកេងផ្ទះឯងបានអត់ មកចឹងមានបញ្ហា អូ មែន ដោយសារយើងមានបញ្ហានៅផ្ទះតិចតួចហ្នឹងឥឡូវយើងទៅបានអត់ អត់អីទេមកមកយើងពងទៅអបសក់ផង អរគុណហើយចាអូយអរគុណណាស់ដែលបានឲ្យយើងស្នាក់នៅ អត់អីទេមិត្តភក្តិឯងសោះ អូយផ្ទះឯងធំណាស់ណោះហើយស្អាតទៀតនិយាយចឹងយើងដូចជាដែរបានជួបប៉ាម៉ាក់ឯងសោះ អូពូគាត់ចាប់ទៅខារអត់ទាន់ឃើញត្រឡប់មកវិញផងអូនិយាយភ្លាមមកដល់ភ្លាម ជំរាបសួរពូជំរាបសួរអី អឺក្មួយមិត្តភក្តិរបស់សៃតាមែនអឺមុខដូចប្រហែលប្រហែលឬមួយក៏ទេមិនអាចទេមិនអាចទេមានបញ្ហាក្លិនខ្លួនណាមកខ្ញុំឯងខ្ញុំមកមានឡើងកទួលលមន់នៅលើស្បែកនៅលើខ្នងទៀតអត់ដឹងថាប្រើអីបាត់មែនទេអ្នកទាំងអស់គ្នាខ្ញុំសូមណែនាំជាមួយនឹងសាប៊ូណាសិកាស្មែសាប៊ូដោះខ្លួនណាសិកាគឺជា brand របស់ Chalenda អ្នកទាំងអស់គ្នាមានចំណងដល់ទៅ500មីលីលីត្រឯណោះប៉ុន្តែខ្ញុំប្រើបានអស់ពាក់កណ្ដាលអ្នកទាំងអស់គ្នាគឺថាល្អខ្លាំងមែនទែនឃើញចឹងអ្នកទាំងអស់គ្នាប៉ុន្តែក្នុងម្ដងបាទតម្លៃត្រឹមតែ20000រៀលឯណោះគឺថាធូរថ្លៃខ្លាំងមែនទែនបើនិយាយពីអត្ថប្រយោជន៍វិញណាគឺជួយបានច្រើនហ្មងជាពិសេសសម្រាប់អ្នកដែលគាត់មានបញ្ហាមុនខ្នងមុនកទួលមិនថាមុនតូចមុនធំគឺថាជួយព្យាបាលបានគ្រប់បញ្ហាតែម្ដងបើនិយាយពីក្លិនវិញគឺថាឈ្ងុយក្អូបដូចទាំងអស់ចឹងអ្នកទាំងអស់គ្នាទោះបាញ់ទាំងអស់ក៏នៅតែក្អូបដែរជាពិសេសចំពោះបងបងនារីនារីចឹងបើសិនជាប្រើហើយដឹងទៅជាប់ចិត្តហ្មង Facebook ណាសិកាគឺមានដល់ទៅ5ក្លិន5ពណ៌តម្រូវទៅតាមស្បែករបស់អ្នកប្រើប្រាស់ឯណោះបងប្អូនស្រឡាញ់ពណ៌ស្រឡាញ់ក្លិនមួយណាយកពណ៌មួយនឹងចោះចំពោះតម្លៃវិញគឺថា20000ដូចគ្នាទាំងអស់ចាបើសិនជាបងប្អូនចង់បានសាប៊ូដោះខ្លួនដែលមានគុណភាពល្អតម្លៃសមរម្យណាហើយជាប្ររបស់កូនខ្មែរយើងទៀតផងកុំមើលរំលងឲ្យសោះជាមួយនឹងសាប៊ូណាសិកាចាប្រើហើយដឹងទៅជាប់ចិត្តចង់ប្រើទៀតហ្មង